គោរពនិងជម្រាបសួរតរពុកម៉ែបងប្អូនដែលតែតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជីទីមិត្តត្រីនៅក្នុងវេលាគណៈនេះដែរខ្ញុំឆ្លាស់លយនៅអត្ថបទព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាអស់តោះរថយន្តមួយគ្រឿងຕົកលុយយ៉ាងច្រើនរហូតដល់ទៅ71,000ដុល្លារតែត្រូវខោលប៉ាំងធ្លាក់អស់នៅឯ បអាមរិចបើយោងតាមវីដេអូដែលបង្ហោះក្នុងបណ្ដាញសង្គមតាក់ទងទៅនឹងរថយន្តដឹកជញ្ជូនមួយមួយគ្រឿងមានផ្ទុកលុយប្រមាណជាង60លានដុល្លារស្រាប់តែពេលវាកំពុងបາກសុកសុកក៏មិនដឹងជាយ៉ាងម៉េចក៏បានបາກទ្វាហើយក្នុងនោះមានលុយយ៉ាងច្រើនសិនធឹកសិនធប់តែត្រូវខ ճ ោលបាក់គួយលុយចាញ់រីបាយពេញផ្លូវ អ្នកខ្លះមិនបានគិតក៏បានប្រមូលលុយដាក់ធ្លាក់ពីឡាននោះដោយមិនបានគិតដល់អ្នកកសែតកំពុងផ្តុតយករូបភាពមនុស្សមួយចំនួនបានឆ្លៀតប្រមូលប្រកាសថាជាចៃភ័ណ្ឌប៉ុន្តែក៏មានអ្នកខ្លះដើរឆ្លងកាត់ពំរវិរវិល័យព្រោះតែខ្លាចត្រូវជាប់ទោសពីបတ်រើសលុយគេធ្លាក់ទាំងដើមជាលុយបាទនៅទៅនោះហើយថែមទាំងមានអ្នកកសែតទៀត បានចាសម្រាប់អត្តបទព្រមមានតែតោងទៅនឹងបអត្តបទខាងលើក៏មានតែប៉ុណ្ណឹងបាទជាចុងក្រោយខ្ញុំបាទសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ចប់ខ្ញុំបាទសូមអរគុណនិងសូមគោរពលា